ខ្ញុំនឹងហាត់សុទ្ធទីឲ្យច្រើនហើយលក្ខណៈពេលមួយស្មើជាមួយទីនឹងច្បាស់ជាងនឹងទៀតខ្ញុំមានអារម្មណ៍ថាជ្រើសជាតិគាត់ខ្វះខានកន្លែងសុទ្ធទីព្រោះរាល់ដងខ្ញុំអត់សូវឃើញជ្រើសជាតិសុទ្ធចូលទីហើយខ្ញុំនឹងឆៃធូសុទ្ធចូលឲ្យច្រើនសម្រាប់ជ្រើសជាតិឲ្យឆ្នះក្នុងមុខប្រកបមុខប្រទួតជីវិតកាន់តែរីករាយកាន់តែរស់រវើកយុវជនសាកាគីប៉ារ៉ារិនតារ៉ូមានឪពុកជាជនជាតិជប៉ុននិងម្ដាយមានសញ្ជាតិខ្មែរកំពុងរស់នៅក្នុងខេត្តសៀមរាបគេចង់ចូលរួមក្រុមជម្រើសជាតិកម្ពុជាដើម្បីជាចំណែកជួយក្រុមកម្ពុជាឲ្យមានភាពប្រសើរជាងនេះឥឡូវនេះអ្វីៗបានដោយបំណងរបស់គេហើយក្រោយពីសហព័ន្ធបាល់ទាត់ជាតិកម្ពុជាបានចេញបញ្ជីឈ្មោះយុវជនអាយុក្រោម16ឆ្នាំ23នាក់ចុងក្រោយទៅប្រកួតនៅឥណ្ឌូនេស៊ីក៏មានវត្តមានរបស់កីឡាករកូនកាត់ជប៉ុនរូបនេះផងដែរសមាជិកក្រុមយុវជនថ្នាលនៃក្លឹបអង្គរ Tiger ខាងលើបានមើលឃើញអំពីភាពកំសោយរបស់ក្រុមជម្រើសជាតិកម្ពុជាពេលកន្លងទៅនៅក្នុងតំបន់ខាងលើពាក់ព័ន្ធនឹងបញ្ហានៃការបញ្ចប់ទីរបស់កីឡាករកម្ពុជាមិនងាយរកគ្រាប់បាល់សុទ្ធបញ្ចូលទីគូប្រកួតយុវជនវ័យ16ឆ្នាំដដែលបន្តថារូបគេនឹងព្យាយាមវឹកហាត់បញ្ចប់ទីឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតហើយសន្យាថានឹងរកគ្រាប់បាល់ឲ្យបានច្រើនជូនក្រុមជម្រើសជាតិក្នុងពានរង្វាន់ ASEAN U16 Boy Championship 2024ក្នុងខែមិថុនាខាងមុខនេះជាមួយជាដែររិនតារ៉ូក៏បានរំលឹកពីឈ្មោះខ្សែប្រយុទ្ធដៀមច្បងម្នាក់ដែលស្ថិតក្នុងក្លឹបរួមគ្នាគឺកីឡាករសវណ្ណដូណាដែលជួយផ្ដល់ដំបូន្មានល្អៗចំពោះបច្ចេកទេសនៃការលេងតំណែងជាខ្សែប្រយុទ្ធនេះបាទជម្រាបសួរទាំងអស់គ្នាខ្ញុំបាទឈ្មោះរិនខ្ញុំអាយុ16ឆ្នាំលេងឲ្យអង្គរ Tiger ខ្ញុំលេងតបាល់តាំងក្មេងផែអាយុ6ឆ្នាំខ្ញុំពេលហ្នឹងទៅមើលប្រកួតទៅខ្ញុំឃើញលេងគេលេងតបាល់ទៅឃើញគេលេងល្អទៅខ្ញុំចង់លេងដែរខ្ញុំដំបូងអត់សូវចេះលេងតោះគ្រូប្រាប់ខ្ញុំលក្ខណៈលេងមិនខ្មិចបើខ្ញុំចេះចាប់ដើមចេះលេងប្រគួតដំបូងខ្ញុំមានអារម្មណ៍ថាភ័យមែនតើយូរយូរទៅមានអារម្មណ៍ថាមាន confident នឹងខ្លួនឯងហើយលេងបានហើយចុងក្រោយបាន Tiger 115បានលេខ3ខ្ញុំមានអារម្មណ៍សប្បាយហើយខ្ញុំទុកអានឹងជាឱកាសខ្លួនឯងទៅជ្រើសជាតិហើយខ្ញុំនឹងខំប្រឹងនៅពេលចូលជ្រើសជាតិពេលខ្ញុំលេងតាមរោខ្ញុំលេងប្រយុទ្ធក៏ខ្ញុំលេងស្លាប់ពេលដែលមកចូលតេស្តជម្រើសជាតិដែលមានគ្រូជប៉ុនហ្នឹងហើយទទួលបានការណែនាំពីគាត់មិនខ្លាត់ហើយពេលដែលចូលមកដល់នេះគាត់ពេលចូលមកខ្ញុំទៅជម្រាបសួរគាត់ហើយខ្ញុំសួរគាត់ពី advice ពីលេងមិនបានល្អហើយគាត់ប្រាប់លេងធំតែមាន confidence ហើយមាន communication ជា team ហើយលេងឲ្យ show លេងខ្លួនឯងធ្វើចិត្តល្អឲ្យគាត់ឃើញថាពួកយើងលេងបានល្អពេលខ្ញុំនៅដំបងនៅ U15 ខ្ញុំអត់សូវចេះសុទ្ធទីហើយពេលលេងពានសហព័ន្ធក៏ខ្ញុំអត់បានសុទ្ធចូលទេតែតាំងពីឆ្នាំមុនខ្ញុំចាប់ដើមសុទ្ធចូលច្រើនពីសុទ្ធនឹងជើងមួយស្មើជាមួយទីអីខ្ញុំសុទ្ធបានមានឱកាសសុទ្ធច្រើនខ្ញុំនឹងខំប្រឹងបងខ្ញុំបានចូលជ្រើសជាតិខ្ញុំធ្វើចិត្តសុទ្ធចូលទីឲ្យច្រើនហើយខ្ញុំនឹងខំប្រឹងពេលចូលជ្រើសជាតិខ្វះធនធានក៏ដូចជាខ្វះបំផុតហ្នឹងគឺកីឡាករបញ្ចប់ទីប្រយុទ្ធហ្នឹងបងសម្រាប់អូនអាចនឹងបង្កើនសមត្ថភាពខ្លួនឯងមិនហីដើម្បីខ្លះជាធនធានមួយដើម្បីជួយក្រុមជំនឿចិត្តមិនថាឈុតតូចឈុតធំនៅថ្ងៃអនាគតមិនខ្លះដែរខ្ញុំនឹងហាត់សុទ្ធទីឲ្យច្រើនហើយលក្ខណៈពេលមួយស្មើជាមួយទីនឹងច្បាស់ជាងនឹងទៀតខ្ញុំមានអារម្មណ៍ថាជ្រើសជាតិគាត់ខ្វះខានកន្លែងសុទ្ធទីព្រោះរាល់ដងខ្ញុំអត់សូវឃើញជ្រើសជាតិសុទ្ធចូលទីហើយខ្ញុំនឹងឆៃធូសុទ្ធចូលឲ្យច្រើនសម្រាប់ជ្រើសជាតិឲ្យឆ្នះក្នុងមុខប្រកបមុខប្រទួតមាន
បងម្នាក់ឈ្មោះសវណ្ណដូណាគាត់នឹងបរៀនខ្ញុំធ្វើចិត្តសុទ្ធទីបានច្បាស់ជាងហើយគាត់ support ខ្ញុំខ្ញុំអត់សូវមានច្រើនជាមួយគាត់បានទេតែពេលក្មេងខ្ញុំគាត់ជាសិស្សច្បងខ្ញុំហើយពេលធំឡើងគាត់ក៏លេងតបាល់ខ្ញុំក៏លេងតបាល់ពេលតូចគាត់ហាត់ថៃក្វាន់ដូជាមួយខ្ញុំដែរទៅធំឡើងខ្ញុំធ្វើតាមគាត់និយាយទៅខ្ញុំប្រើគាត់ជា motivation ផងខ្ញុំព្រោះគាត់ចូលជ្រើសជាតិហើយគាត់ពេលគាត់ចូលពេលក្មេងហើយខ្ញុំឥឡូវក៏ចង់ចូលជ្រើសជាតិដែរខ្ញុំលក្ខណៈ style នឹងលេងដូចគាត់អញ្ចឹងខ្ញុំមានអារម្មណ៍ថាគាត់ជាល្អផងខ្ញុំមានកម្លាំងចិត្តហើយប្រើនឹងជា motivation ផងខ្ញុំហើយ improve កម្លាំងពួកគាត់ប្រាំខ្ញុំគិតថាគាត់ជា role model របស់យើងអញ្ចឹងបាទសម្រាប់ម៉ាក់ប៉ាគាត់មានចំទោះអាចតាក់ទងនឹងការមកលេងបាល់នេះប៉ាគាត់ដឹងថាគាត់អាចនឹងនេះហើយព្រោះឃើញគាត់ជូនមកដល់ផ្ទាល់យើងសម្រាប់ម៉ាក់អីគាត់អាចចំទោះនឹងអីយើងអត់ម៉ាក់គាត់និយាយទៅគាត់អត់បានមកព្រោះគាត់ level ធ្វើការតែគាត់នឹងឲ្យ motivation ហើយ message ខ្ញុំ call ពេលយប់ឡើងហើយគាត់ជាខ្ញុំអរគុណច្រើនគាត់អានឹងជាសំណាងធំព្រោះខ្ញុំមានគូសាដែរល្អគាត់អ្នក support ខ្ញុំរាល់ដងខ្ញុំធ្វើអីក៏ដោយគាត់នឹង support ទៅអានឹងខ្ញុំសប្បាយចិត្តចឹងអរគុណច្រើនសម្រាប់ Uncle Tiger នឹងឲ្យខ្ញុំមកធ្វើតេស្តអានឹងជា first step របស់ខ្ញុំចូលជ្រើសជាតិហើយខ្ញុំក៏អរគុណជ្រើសជាតិសម្រាប់ឲ្យខ្ញុំ pass ដល់ទី3តេស្តទី3ហើយខ្ញុំនឹងខំប្រឹងប្រែងឲ្យខ្មែរអរគុណច្រើនអរគុណច្រើនសូមរំលឹកថាពានរង្វាន់ Asian U16 Boy Championship 2024នឹងធ្វើឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលនឹងចាប់ផ្ដើមនៅថ្ងៃទី21ខែមិថុនាដល់ថ្ងៃទី4ខែកក្កដាឆ្នាំ2024សម្រាប់បញ្ជីឈ្មោះ23អ្នកចុងក្រោយនេះគ្រូបង្គោលគូជីកយោតូគុបានធ្វើតេស្តយ៉ាងសម្រិតសម្រាំងដែលធ្វើការជម្រុះជា3ដំណាក់កាលដែលមានយុវជនចំនួន60នាក់មកពី10ក្លឹបសមាគមផ្សេងៗគ្នាWe Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMI Sport ដើម្បីកីឡា